ញ្ចឹង title របស់យើងគឺមាន3អីគេ title ដំជើង ចំណងជើងបាទយើងមាន3ទី1ជា still ទី2 roll ទី3 scroll។ អញ្ចឹងបើសិនជាយើងប្រើជា still បានន័យថាកំណត់ឲ្យអក្សរនោះមិនមានចលនាទេតែបើសិនជាយើងប្រើជា roll ចលនារបស់វាគឺអក្សរនោះរត់ពីក្រោមឡើងទៅលើដែលជាទូទៅវាដាក់នៅលើកម្មវិធីទូរទស្សន៍ដែលបញ្ចប់វាមិនរត់ចេញមកថាអ្នករៀបចំកម្មវិធីអ្នកណាថតដល់អ្នកណាក៏វិញដាក់ design ដល់អ្នកណាហើយ logo របស់ក្រុមហ៊ុនហើយ scroll wall គឺយើងកំណត់អក្សររត់ពីឆ្វេងទៅស្ដាំឬក៏ពីស្ដាំទៅឆ្វេងដែលជាទូទៅយើងដាក់នៅខាងក្រោមអា spot ឬក៏នៅក្រោមកម្មវិធីរបស់ទូរទស្សន៍ដើម្បីបង្ហាញពីព័ត៌មានបន្ថែមឬក៏ការផ្សាយពាណិជ្ជកម្មដែលយើងដាក់ឥឡូវយើងប្រើ default still ចឹង new project មួយហើយយើងយកលេខ10ចុះអញ្ចឹង sequence យើងគឺ HDV ដែលមានទំហំ1280គុណនឹង700 frame 720ហើយមាន30 frame។ OK ចឹងឥឡូវខ្ញុំ import វីដេអូមួយចូលវីដេអូណាក៏បានដែរដាក់ចូលគ្រាន់តែយើងសម្រាប់បង្ហាញអក្សរនៅពីលើតែប៉ុណ្្នឹងដាក់ VLC VLC ហ៎នេះ VLC ហ៎ CS3 ស្គាល់បាន CS3 ស្គាល់ WMV ឬក៏ពពួក AVI បានតិចហ៎ឥឡូវនេះ FLV ឃើញទេ import ចូលធម្មតាទៅចេះដាក់ចូលមកខ្ញុំ fit frame ឥឡូវខ្ញុំយក title មកប្រើអញ្ចឹង title នោះវាឲ្យឈ្មោះថា title នឹងតែម្ដងនៅក្នុង title menu new title ឥឡូវខ្ញុំប្រើជា still។ OK អញ្ចឹង screen របស់យើងប៉ុន្មានមិញប៉ុណ្ណឹងអត់ទេប៉ុណ្ណឹងឯណាបាទអញ្ចឹងខ្ញុំដាក់ឈ្មោះដែលមិនកែទេ OK អញ្ចឹង tool របស់វាអត់ខុសពីនៅក្នុង Illustrator ទេអត់ខុសពីក្នុង Illustrator ទេមានអា select មាន rotate មាន type tool មាន area type tool ដូចគ្នាណាហើយ rectangle round rectangle ដូចគ្នា។ OK ឥឡូវខ្ញុំសរសេរអក្សរខ្ញុំប្រើជា type tool ធម្មតា click មក font អក្សរនេះ font family ដូចនៅក្នុង HTML យើងនិយាយ font family អញ្ចឹងហ៎បាទឥឡូវថាខ្ញុំប្រើជា font ណាមួយទៅ Alura ក៏បានដែរ។ OK ហើយទំហំវាគិតជាភាគរយអានេះ100%ណាចង់ឲ្យធំខ្ញុំដាក់ឡើងទៅទៀតទៅគេឥឡូវខ្ញុំមកដាក់ថា get started ទៅណាបាទ OK មើលអត់ឃើញទេមែនទេអត់ច្បាស់ទេអញ្ចឹងករណីអត់ច្បាស់អញ្ចឹងយើងអាចដាក់ stroke សុំជុំវិញវា។ OK ឥឡូវខ្ញុំយកវាពណ៌អឺក្រហមចុះនេះ stroke មាន2វាមានជា inner ហើយនិង outer។ Inner បានថាជះចូលមកខាងក្នុង outer ជះចេញក្រៅហើយអញ្ចឹងយកវាជា outer យក add មក color វាពណ៌ខ្មៅអញ្ចឹងយកពណ៌ក្រហមវិញទៅបើសិនជានេះទេយើងយកអានេះផ្ទៃក្រហមហើយសុំពណ៌សបានវាលេចជាងណាហើយខ្ញុំយកអញ្ចឹងចុះហើយខ្ញុំដាក់វា20ទៅកម្រាស់វាឃើញណា OK ហើយយើងពេលដែលយើងធ្វើហើយនេះ style នេះបើសិនយើងយកវាបានន័យថាគេបង្កើតហើយស្រាប់ហើយយើងចុចលើវាទៅវាចេញ font អក្សររបៀបហ្នឹងដែរហើយ style វាក៏តាម style ហ្នឹងដែរមានស្រមោលមានជះអឺពលឺយ៉ាងម៉េចនៅលើហ្នឹងទាំងអស់។ OK ឥឡូវខ្ញុំយកប៉ុណ្ណឹងហើយយើងខ្វែងចោលមិនបាច់ចាំ save ឬក៏ OK អត់មានកន្លែងចុចទេ close ចោលតែម្ដងយើងមើលនៅលើ timeline យើងមានទេអត់មានទេគឺវានៅលើ project។ អញ្ចឹងយើងទាញពី project ចូលមកលើ timeline មកហើយបើយើងចង់ឲ្យឃើញយូរបន្តិចយើងទាញឲ្យវែងហេពេលមើលអេសអត់ឃើញអត់ឃើញណាបាទអូខេឥឡូវបើសិនជាខ្ញុំចង់ដាក់ប្រអប់ខ្ញុំមិនបាច់ double click កែកន្លែងនេះទេយើងអាច double click លើtext track របស់យើងនៅលើ timeline double click ឥឡូវខ្ញុំដាក់ប្រអប់មួយយក rectangle គូប៉ុន្តែវាជាប់ stroke មែនទេដោះ tick ចេញទៅផ្ទៃក្រហមអញ្ចឹងហើយវាមិនវាបាំងអត់ទេបាំងអញ្ចឹងយើងបញ្ជូនវាទៅក្រោយជូនទៅក្រោយយើង right click លើវាមកដូចនៅក្នុង Illustrator យើងដដែលបញ្ជូនទៅក្រោយទាំង shortcut ទាំងឈ្មោះយកអីជូនទៅក្រោយយកអីរែងហើយ send to back ដូចគ្នាណាបាទអញ្ចឹងអានេះតនេះខ្ញុំដាក់សុំវាក្រាស់បន្តិចទៀតទៅ30អីទេបាទណាហើយទំហំយើងអាចទាញព្រីកទៅវារីកតាមយើងដែរតាមអ្វីដែលយើងទាញព្រីកអូខេហើយយើងមើលទៅលើ screen របស់យើងឃើញទេតែមានចលនាអត់បេះមើល play មើលអត់មានចលនាទេតែបើខ្ញុំចង់ឲ្យមានចលនាយើងត្រូវតែប្រើវាជា roll ឬក៏ជា scroll ប៉ុន្តែឥឡូវហ្នឹងចលនានេះគឺបើសិនយើងដាក់នៅកន្លែងនេះតើចលនាហ្នឹងវាយ៉ាងម៉េចវារត់ពីណាទៅណាពីឆ្វេងទៅស្ដាំឬក៏ពីស្ដាំទៅឆ្វេងជាទូទៅយើងឃើញរត់ពីឆ្វេងទៅស្ដាំឬស្ដាំទៅឆ្វេងស្ដាំទៅឆ្វេងបាទអញ្ចឹងយើងប្រើជា scroll អូខេអញ្ចឹងយើង double click លើវាមកខ្ញុំត្រូវ convert វា convert 12ហ្នឹងណាឲ្យទៅជា scroll អូខេយើងបាច់ select ក៏បានដែរយក roll and scroll option ទៅកន្លែងហ្នឹងចុចលើវាមក icon វាណាអញ្ចឹងបើយើង default អក្សរគឺ still ឥឡូវយើងចង់បានជា scroll មាន2មាន left ហើយនិង right left បានន័យថាឆ្ពោះទៅឆ្វេង right ឆ្ពោះទៅស្ដាំណាមិនអាចចេញបើសិនជាយើងយក left មិនអាចរត់ពីស្ដាំទៅឆ្វេងបើយើងយក right រត់ពីឆ្វេងទៅស្ដាំអញ្ចឹងឥឡូវយើងប្រើ left បាទអីគេលើក្រោមយើងប្រើ roll អស់គ្នាអូខេឥឡូវខ្ញុំយកជា start of screen ណា start of screen ហើយនឹង end of screen មិនថាចាប់ផ្ដើមពី screen នេះពីគល់ screen ទៅហើយបញ្ចប់ទៅវិញក៏ចាប់ត្រឹមគល់ចុង screen នេះដែរបានវាផុតណាអូខេមិនចេញមកកណាត់ឲ្យដាច់ទេណាគឺមិនឲ្យផុតអក្សរអូខេប៉ុណ្ណឹងប៉ុន្តែយើងមើលអាតើអាប្រអប់ហ្នឹងវារត់ដែរអត់រត់អត់មូលហេតុអីបានប្រអប់រត់ដែរដាក់មួយគ្នាអញ្ចឹងវាត្រូវជា scroll តែមួយមិនចឹងហ៎បាទអញ្ចឹងកន្លែងនេះធ្វើម៉េចកុំឲ្យរត់ប្រអប់ហ្នឹងបាទកន្លែងតែអក្សរអញ្ចឹងហ៎ឥឡូវយើងកែមើលនេះខ្ញុំតម្លៃតែអក្សរហើយណាហើយយើងប្រើ scroll ត្រូវហើយមែនទេបាទឥឡូវខ្ញុំ select លើប្រអប់ដូរវាជា style វិញអញ្ចឹងហ៎អូខេឥឡូវយើងមើលតែ style ទាំងអស់ហើយកុំងល់ណាអញ្ចឹងបែបនេះទេយើងត្រូវតែបង្កើតប្រអប់ហ្នឹងជា style ហើយអក្សរយើងប្រើជា scroll ដដែល ឥឡូវខ្ញុំកែវាខ្ញុំលុបប្រអប់ចោលខ្ញុំប្រើវាយើង select មិន select មិនសំខាន់ទេOK close អញ្ចឹងខ្ញុំ new title មួយទៀតជា style ដើម្បីយកប្រអប់OK ខ្ញុំដាក់ box ចុះឈ្មោះវាណាOK ហើយខ្ញុំយក rectangle មកគូដាក់ពណ៌មកឥឡូវប្រើ gradient ចុះឥឡូវ solid យើងអាចរើសមកណាមាន gradient linear radial ឥឡូវខ្ញុំប្រើជា four color នេះខ្ញុំយកពណ៌ក្រហមចុះនេះក្រហមដែរដេញយើងទៅអីណាបាទ OK ប៉ុណ្ណឹងហើយយើងមើលទៅលើនេះវិញធម្មតាតែកាលណាយើងដាក់មកអបពីលើវាបាំងអត់ទេវាមិនបាំងអក្សរបើដាក់ពីលើបាទអញ្ចឹងប្រអប់ហ្នឹងត្រូវតែបញ្ជូនវាមកក្រោមបាន automatic ទេ OK ឥឡូវយើងមើលចេះនេះអក្សរតិចទេណាប៉ុណ្ណឹងវារត់មុំហើយតែបើអក្សរច្រើនត្រែកវិញហ្នឹងគឺរត់លឿនតែម៉េចវាបន្ថមឲ្យអក្សរចេញឲ្យអស់OK ឥឡូវយើងមើលបើសិនខ្ញុំដាក់អក្សរច្រើនវិញខ្ញុំ copy វាដាក់ដែលចុះខ្ញុំ copy វាដាក់ដែលឲ្យច្រើនហើយខ្ញុំអត់មានកែអីទេតែប៉ុណ្្នឹងហើយយើងមើល track ប្រវែងហ្នឹងខ្លីមិនចឹងបាទឥឡូវយើង play វាមើលនេះជាប់អីតើអក្សរលឿនអត់ចាំមើលគេមិនលឿនមិនអក្សរច្រើនមកកណោមកវិញរត់ឲ្យលឿនមិនចេញអស់ហើយអ្នកមើលអ្នកឲ្យផ្សាយពាណិជ្ជកម្មខកចិត្តមកតែថ្ងៃឲ្យណាមើលទេមកលឿនលឿនយ៉ាងហ្នឹងមើលមិនទាន់ផងបាទអញ្ចឹងកន្លែងហ្នឹងយើងទាញវាវែងមកអញ្ចឹងចន្លោះពេលប៉ុណ្ណឹងវាអាចបង្ហាញយឺតជាងមុនប៉ុណ្ណឹងល្មមហ៎លឿនទៀតណាលឿនទៀតទាញមកក្រោយវិញមកបាក់ចិត្តអីពេកណាបាទប៉ុណ្ណឹងចាស់កម្មវិធីទៅខកចិត្តទេហើយលឿនដូចមិញហ្នឹងក៏គាត់អង្គុយមើលក៏វិលមុខដែរអត់អីណាបាទតទៀតដាក់មួយទៀតមកតទៀតគប់ដាក់ពីរគប់ពីរដាក់មួយទៀតមកហ៎ព្រោះអាពាណិជ្ជកម្មគេមិនផ្សាយតែមួយទេហើយលោតមកចាប់អាហ្នឹងមិនត្រូវចេញមកមួយទៀតបាទអត់ទេមិនកាត់តភ្លាមភ្លាមអាហ្នឹងមិនចាំតើព្រោះមិនគេមានស្រាប់ហើយអស់ហើយអាហ្នឹងគេ copy paste យកទេព្រោះកាលណាព័ត៌មានរបស់គេគេនិយាយមកវាចូលទៅជា file មួយបាត់ហើយជា file ដែលអាច copy អក្សរមកបានហើយយល់ទេអ្នកសារព័ត៌មានគេយកនេះ record យើងហ្នឹងចេញជា file អត្ថបទបាត់ហើយហ្នឹងមែននឹងយកហើយស្ដាប់ហើយអង្គុយវៃណាសារព័ត៌មានអញ្ចឹងចេញគេតន់ដែរមែនអត់ហ្នឹងគេមាន software គេ record ទៅចូល USB បង្កើតជា file អាហ្នឹងគេកែគេត្រៀមឲ្យអស់ហើយមានណាអង្គុយធ្វើភ្លាមគេមិនឃើញបាទឥឡូវចេះដូចជា LCD យើងចឹងអត់ខុសគ្នាប្រសិនបើខ្ញុំចង់សូអីមួយហើយយើងឃើញលើហ្នឹងឃើញតែ play តែរឿងអីចឹងណាបាទអញ្ចឹងដល់ពេលខ្ញុំចង់ឲ្យឃើញអា screen មួយទៀតដែលខ្ញុំ edit ហើយនេះគ្រាន់តែ replace អា switch នេះវាមក switch VGA មកខ្ញុំ load ចូលនេះគេមិនធ្វើតែមួយហើយឲ្យកែបដើយើងមើលបដើទេយល់ទេ កាមេរ៉ាក៏ចឹងដែរកាមេរ៉ាថតតែកាមេរ៉ាខាងមុខឯមួយចំហៀងមួយខាងក្រោយមួយអញ្ចឹងខ្ញុំកំពុងតែថតអញ្ចឹងបើសិនជាឥឡូវថាខ្ញុំឈប់ហើយត្រូវ switch ឲ្យខាងក្រោយអញ្ចឹងវាមាន tool switch មួយចូលខាងក្រោយបាទគេមានអញ្ចឹងហើយនាំគ្នាលីកាមេរ៉ារត់ទៅថតក្រោយមកវិញអត់ទេណាវាមិនល្អមិនញាក់មែនទេបាទហ្នឹងវាមាន technique របស់គេហើយយ៉ាងឡៃនេះតើណាតើឡៃនេះយើងចូលការ៉ាអូខេម្ដងណាផឹកស៊ីឆ្អែតហើយចូលការ៉ាអូខេម្ដងអញ្ចឹងខ្ញុំលុបអឺសំឡេងនេះចោលចុច Alt ហើយ click ណាលុបចោលយកចម្រៀងមួយបទមានតែមួយបទទេដាក់ពងសាវដាខ្មែរដេកលក់អស់លើហើយមើលយើងចាំមើលថាតើចាប់ផ្ដើមច្រៀងនៅវិនាទីទីប៉ុន្មានណាហើយ frame ទីប៉ុន្មាននៅវិនាទីហ្នឹង ឡើងជាប់នឹង ប៉ុន្មាន13ចុចប៉ុន្មាន13 14 13 13ប៉ុន្មានហ៎ play ឥឡូវខ្ញុំ play សិន ឡើងជាប់ 1300 អញ្ចឹងហ៎ ឡើងជាប់ អត់ត្រូវទេបាទអញ្ចឹងច្បាស់ហើយឥឡូវហ្នឹងឥឡូវតេស្តមើល ឡើងជាប់ ពោះទៀត13 12ហេ play 9 ឡើងជាប់នឹងខ្សែ ឥឡូវយើងដឹងកន្លែងច្រៀងកន្លែងហ្នឹងហើយប៉ុន្តែវាច្រៀងថាម៉េច ខំរេតាមខ្យល់ កន្លែងជាប់នឹងខ្សែខំរេតាមខ្យល់ឥឡូវយើងវាយពី word មកហេអញ្ចឹងពេលដែលយើងវាយគឺយើងវាយពី word ទៅហេតុអីមិនវាយក្នុង Premiere ព្រោះកាលណាយើងប្រើ font អត់អាចប្រើ Unicode បានទេ Unicode អត់ឃើញជើងទេអញ្ចឹងប្រើ font Limon ហើយ Limon នេះពេលដែលយើងវាយធម្មតានៅក្នុង Premiere ក៏ដោយក្នុង Vega ក៏ដោយកាលណាយើងវាយគឺវាជាន់ជើងវាជាន់ជាមួយ shortcut key របស់ Premiere ខុសគ្នាអញ្ចឹងយើង font ដែលយើងប្រើគឺ Limon F4 ណា Limon F4 ទំហំវា60ប៉ុន្តែនៅក្នុង Premiere គិតជាភាគរយទំហំវាអញ្ចឹងនៅពេលដែលយើងចូលក្នុង Premiere ដាក់ 140% បានស្មើនឹង60 pt កន្លែងហ្នឹងឥឡូវយើងវាយ60ទៅអត់ទេមកបាទវាយនឹង Word ហើយយក paste ចូលទៅរត់មុននឹងយើងវាយពេលយើងវាយក្នុង Word ទៅហើយទៅចាំ copy យកដាក់នៅក្នុងហ្នឹងចេះអត់ទេវាយក្នុងហ្នឹងបាទអក្សរអង់គ្លេសអត់អីទេតែជួនកាលយើងវាយហើយมันប្រកាសថាយើងមានកន្លែង check spelling អត់ដឹងថាខុសអត់ត្រូវវាយមើលតេស្តនៅក្នុង Word ទៅហើយថាតើត្រូវអត់បានយើង copy យកដាក់អានោះវាតូចពេកអត់មានកន្លែងមើលចេះអូខេឥឡូវខ្ញុំនេះមកតាំងទៀត copy ទៅអញ្ចឹងខ្ញុំបង្កើត title មួយជា still អត់ប្រើជា scroll ឬក៏ roll ទេ scroll មានចលនាអញ្ចឹងគេអក្សរក្រៅ P ធម្មតាវាមានសហើយនឹងខៀវមិនដែលអក្សររត់ទៅត្រុយអញ្ចឹងទៅអាខៀវដេញតាមទៅលុបពីលើมันងាប់ដាច់ខ្យល់ហើយណាអញ្ចឹងនៅឲ្យស្ងៀមដើរតែអ្នកច្រៀងទៅបានហើយអញ្ចឹងឡើយនេះខ្ញុំដាក់ Vitek 1 WT ហ្នឹង W អក្សរ Y ដាក់ឈ្មោះសម្គាល់ដោយខ្លួនឯងសម្គាល់ដោយខ្លួនឯងចាអក្សរពណ៌ស track ទី1អូខេបាទ OK ឥឡូវខ្ញុំវាយអក្សរចូលដាក់ click មកហើយ font វា Limon F4។ OK ឥឡូវខ្ញុំ paste ចូលមកបញ្ជាក់ហើយពីដើម។ OK ឥឡូវកន្លែងនេះទំហំវា140%ណាអញ្ចឹងយើងប្រើអក្សរពណ៌សហើយយើងដាក់អញ្ចឹងវាអត់ច្បាស់ទេតើយើងដាក់ stroke ទៀតណាអញ្ចឹងយើងប្រើ outer stroke មកពណ៌ខ្មៅដែលមានទំហំ15ឬក៏20តែប្រើ15ទៅបានហើយកន្លែងហ្នឹងណាOK ឥឡូវខ្ញុំយកប៉ុណ្ណឹងតមកទៀតអក្សរត្រូវមានពណ៌ខៀវមួយទៀតរត់ពីលើអញ្ចឹងយើង right click លើវាយកពាក្យថា duplicate ដើម្បីចម្លងវាឲ្យបានពីរចឹងឥឡូវនេះយើងប្រើ track ទី1ដដែលប៉ុន្តែខ្ញុំយកអក្សរពណ៌ខៀវតំណាងអក្សរ B។ OK ចឹងយើងដូរពណ៌វាចេញមកតាពណ៌ខៀវយើងដូរមកកន្លែង solid នេះយើងវាយលេខកូដពណ៌មកច្បាស់ជាង0 0អានេះ255ពណ៌ពេញរបស់ color របស់យើង RGB R អីគេ R red G green បាទអញ្ចឹងបើសិនជាពណ៌វាពេញ100%គឺ255អញ្ចឹងបើសិនយើងចង់បានក្រហម100%យើងវាយ255ទៅក្រហមក្រៅពីនឹង0ទាំងអស់ឃើញទេឥឡូវយើងចង់បានពណ៌ខៀវអញ្ចឹងយើងវាយ255ហ្នឹងគឺពណ៌វាពេញ100%តែ stroke វាពណ៌អីពណ៌សបាទដូរទៅពណ៌ទៅបានសយើងអាចវាយ255ទាំងអស់ក៏បានគឺក៏ទាញយកបើមិនជាវាងាយស្រួលអញ្ចឹងបើខៀវយើងទាញអញ្ចឹងមិនស្រួលមិនដឹងថាចំអាខៀវប្រហែលភាគរយមែនទេបាទ OK ប៉ុណ្ណឹងអញ្ចឹង track ពណ៌សត្រូវនៅក្រោមអាពណ៌ខៀវប៉ុន្តែគាត់ច្រៀង2នាទីទីអឺម៉ានមិញ13.12អញ្ចឹងហ៎បាទបើសិនជាគាត់ច្រៀងនៅ13.12ទោះថាយើងដាក់នៅ track ចំ track នឹងច្រៀងមកអក្សររត់ត្រឹមនឹងទៅមកយ៉ាងម៉េចអក្សរចេញមុនណាបាទអញ្ចឹងទាញអក្សរមកមុខមក OK អញ្ចឹងបន្តមកទៀតយើងទាញអាពណ៌ខៀវមក OK យើងមើល play មើលថាតើពេលដែលច្រៀងទៅចប់មុនអក្សរឬក៏អក្សរចប់មុនបានណាបើសិនជាអក្សរចប់មុនមកគាត់ច្រៀងមិនតាន់ចប់ផងបាត់អក្សរហើយអ្នកច្រៀងមិនវែងមិនអញ្ចឹងហ៎ លែងជាប់នឹងខ្សែខំរែតាមខ្យល់តាមខ្យល់ ឥឡូវយើងទាញវាមកខាងដើមហើយយើងប្រើ video effect មួយដែលនៅក្នុង video effect នេះ effect នៅក្នុង transition ហើយយើងប្រើ linear ប្រើ linear ទាញចូលលើលើអពណ៌ខៀវអាណារត់ទាញចូលអាហ្នឹងណាOK អញ្ចឹង linear យើងមើលកំណត់មុំវា90នេះមិនមែន90 degree មុំកែងទេខុសគ្នានឹងមុំរបស់យើងអញ្ចឹងបើសិនជាយើងកំណត់មុំ90នេះយើងទាញមកភាគរយកើនវាលុបពីណាទៅពីឆ្វេងទៅទៅស្ដាំអញ្ចឹងដល់ពេលដែលវារត់មកវិញវាត្រូវរត់ពីស្ដាំមកឆ្វេងវិញអញ្ចឹងអ្នកជាងជាងពីខ្យល់មកថយមកក្រោយវិញហ៎បាទអញ្ចឹងយើងអត់យកអញ្ចឹងទេយើងត្រូវឲ្យវារត់ពីឆ្វេងទៅស្ដាំវិញមិនអញ្ចឹងហ៎អញ្ចឹងយើងដាក់ដក90 OK អញ្ចឹងយើងកើនេះមកលុបមកវិញឲ្យអាខៀវនៅសងំមកកន្លែងសិនកំណឹងណាប៉ុន្តែកុំឲ្យឆ្ងាយពេកបើឆ្ងាយពេកដល់ពេលដែលយើងអង្គលថាពេលវាអង្គលចិត្តឈៀងវាមកយឺតមិនអញ្ចឹងអញ្ចឹងកន្លែងនេះយើងត្រូវបង្កើត key frame មួយរបស់ transition ព្រោះកន្លែងហ្នឹងអត់មានចលនាអីទាំងអស់ហើយចាប់ផ្ដើមច្រៀងនៅវិនាទីទីប្រមាណមិញ13 12អញ្ចឹងកន្លែងហ្នឹងយើងដឹងហើយយើងបង្កើត key frame បានន័យថាចន្លោះហ្នឹងមកដល់ចន្លោះនេះអត់មានអីច្រៀងទេគឺជាសាច់ភ្លេងណាតែកន្លែងនេះច្រៀងយើង space មកប៉ុន្តែយកម្ដងបានតែមួយកណាត់ទេ លែងជាប់នឹងខ្សែ កន្លែងជាប់នឹងខ្សែកើត key frame មួយហើយរំកិលវាថយក្រោយ OK ខំរែតាមខ្យល់។ ខំរេតាមខ្យល់កើត key frame មួយទៀតទាញថយទៀតមកអូខេមួយទៀតមក តាមខ្យល់ តាមខ្យល់កើត key frame មួយបាទអញ្ចឹងកន្លែងនេះសួរថាហេតុអីមិនចាំបាច់ឲ្យវាច្រៀងរហូតដល់ចប់ហើយយើងអូសតែម្ដងទៅបានប៉ុន្តែវាអត់ត្រូវតាមលំដាប់វាយឺតហើយដល់ពេលដែលយើងកែកន្លែងណាវាលឿនអញ្ចឹងយើងកែឲ្យថយកែបានតែវាមិនតាមដំណាក់កាលគឺថាឥឡូវអានេះថយតិចហើយអាហ្នឹងវាត្រូវយឺតតាមនឹងវិញណាអត់ទេវាអត់ធ្វើអញ្ចឹងទេអញ្ចឹងវាខុសគ្នាវាអាស្រ័យលើ key frame បើសិនយើងទេទាញអានេះឲ្យវែងតិចយឺតទៀតវាអញ្ចឹងតែបើយើងកំណត់ key frame អាមួយមួយនឹងបានហើយទោះទាញវែងប៉ុណ្ណាខ្លីប៉ុណ្ណាអត់ខ្វល់អានេះឥឡូវយើងមើលអត់ជួនទេណានេះប្លោះ លែងជាប់នឹងខ្សែខំរេតាមខ្យល់តាមខ្យល់ ហ៎ ទៅមិន អូខេឥឡូវមើលមកគ្នាទៀតអីគេជាងណាមក ខ្ញុំនៅមិនយល់ខ្លាយរេព្រោះអ្វី អីគេបាទបងនៅបងឯខ្ញុំមើលម្ដងទៀតមើលកុំឲ្យខុស ខ្ញុំនៅមិនយល់ខ្លាយរេ ចេះតែប្រឡងព្រោះអ្វីខ្ញុំនៅមិនយល់អីចាខ្លែងរេព្រោះអ្វីត្រូវណា copy អញ្ចឹងកន្លែងនេះយើងមាន track ស្រាប់ហើយយើងគ្រាន់តែ duplicate វាមកមិនបាច់ចាំទៅនេះនាំយូរទេកែនេះទី2មិនអញ្ចឹងហ៎បាទប៉ុន្តែទីតាំងវាអត់នៅកន្លែងដដែលទេអានេះដោយសារខ្ញុំប្រើតែមួយបាទអញ្ចឹងទីតាំងវានៅក្រោមមែនទេហេប៉ុណ្ណឹងហើយបន្តមកយើង copy អាហ្នឹងមក duplicate មិនអញ្ចឹងហ៎ទៅជាទី2ដែរប៉ុន្តែ B កុំឲ្យច្រឡំគ្នាពណ៌អក្សរ0 0 2 5 5 small stroke វាពណ៌ពណ៌សហេចឹងយើងទាញវាចូលធម្មតាអាទី1ចេញបានពាក់កណ្ដាលលោតអក្សរទី2មកមែនទេបានប៉ុណ្ណឹងមកអញ្ចឹងយើងទាញវាដាក់ពីខាងលើខាងលើមាន track អត់អត់មានទេអញ្ចឹងកាលណាយើងទាញចូលមកគឺវាបង្កើតដោយស្វ័យប្រវត្តិបាច់បាក់ឯងឡើយហ្នឹងអូខេឥឡូវទាញពណ៌ខៀវមកទៀតមកហេមើលវាជាងមើលហួសអត់ តាមខ្យល់ ទីផង តាមខ្យល់ខ្ញុំនៅមិនយល់ 21គាត់ហ៎21.11មើលតែមើល play មើល មិន នៅបាទហើយហ្នឹង21គាត់ហេ play មើល នៅមិន តាមហ្នឹង21គាត់អញ្ចឹងឥឡូវទី2យើងទាញវាមកខាងដើមមកហើយយើងប្រើ linear នឹងដដែលទាញវាដាក់ពីលើវាបាទយើងមើលឃើញ linear អញ្ចឹងយើងបន្ថយវាមកអានេះយើងប្រើដក90ហើយយើងទាញវាថយមកចុះមិន copy មកដូចគ្នាតើ copy មកមិនកើតទេព្រោះអក្សរវាមានខ្លីវាមានវែងអូខេ។ OK យើងបង្កើត key frame មួយដល់នាទីវិនាទីទី21អញ្ចឹងហ៎អាហ្នឹងភ្លេងតែដឹងណាយើងវាយនេះទៅស្រួលតែម្ដង OK អញ្ចឹងចាប់ដើម ខ្ញុំនៅមិនយល់ អីយ៉ាច្រឡំចុច enter ចុច enter render ឥឡូវកន្លែងនេះខ្ញុំយកអវែងតិចចុះ ខ្ញុំនៅមិនយល់ខ្លាយរេ តែងរេព្រោះណាបង្កើតមួយអញ្ចឹងវាព្រោះអត់ពេញទេបាទកន្លែងរេព្រោះអញ្ចឹងលូកបន្តិចទៅបានហើយព្រោះព្រោះអត់ពេញបាទចង់ព្រោះពេញទៅមុខទៀត ព្រោះអ្វី ព្រោះអ្វីណាបាទអញ្ចឹងយើងដាក់ដល់ព្រោះអ្វីមក OK បាទតាមចុងក្រោយព្រោះអ្វីមួយទៀត ព្រោះអ្វី បាទប៉ុណ្ណឹងចប់ហើយ OK ឥឡូវយើងមើល តាមខ្យល់តាមខ្យល់ខ្ញុំនៅមិនយល់ខ្លាយរេព្រោះអ្វីព្រោះអ្វី ដែរណាបាទដល់ពេល track មួយទៀតវាជាងពីអីចាំមើលដាក់នៅណាមិនមែនទៅឡើងទៅលើទៀតទេគឺនៅខាងក្រោមវិញមិនមែនយើងចេះមក track មក clear ឡើងទៅលើមក clear ឡើងទៅលើ clear ឡើងទៅលើចុះបើសិនជា80 clear 50 clear អីទៅបាទណាអាហ្នឹងតើ screen យើងកំបងអាខុសពី HD ហើយបាទឥឡូវយើងមើលមក clear ទៀតជាងណាម៉េច ឬខ្យល់ធ្វើឲ្យចិត្តខ្លែងសប្បាយ បាទឬខ្យល់ធ្វើឲ្យចិត្តខ្លែងសប្បាយ បាទបានតាប៉ុន្តែវាលបឿនវាអត់ដូចគ្នាទេវាយឺតណាឬក៏លឿនពេកឬខ្យល់ធ្វើឲ្យចិត្តខ្លែងសប្បាយអញ្ចឹងហ៎ OK ឥឡូវយើងមើលកន្លែងនេះយើង copy អាណាមាន track ខាងលើអានេះមែនទេអាទី1អាហ្នឹងនៅខាងលើតែម្ដងមិនអញ្ចឹងហ៎យើង copy អានេះយកតែម្ដងទៅ duplicate វាមកយើងដាក់ track ទីប៉ុន្មានទី3ណាអក្សរទី3ពណ៌សពណ៌ស double click លើវាមកវានៅខាងលើស្រាប់ហើយអញ្ចឹងយើងគ្រាន់តែ paste អក្សរយើងចូលនៃសេរីស្អាតមកហេប៉ុណ្ណឹងទៅវានៅខាងលើបាទនៅដែលតែយើងអត់តន់ទាញចូលណាណាតមកនេះយើង copy វាបាន2តែយើងប្រើពណ៌ខៀវបាទលេខកូដពណ៌ចាំណាសទេអញ្ចឹងយើងមើលកាលណាអក្សរនេះជាងបានពាក់កណ្ដាលវាបាត់ឲ្យលើមែនទេប៉ុណ្ណឹងអញ្ចឹងវាបាត់អានេះលុបឯងលុបតិចលើបាទឥឡូវយើងយកដល់នេះមកកុំរពឹសដៃបាទឥឡូវយើងមើលវាផុតអត់ រេព្រោះអ្វីព្រោះអ្វីឬខ្យល់ធ្វើឲ្យចិត្តខ្លែងសប្បាយ គេអញ្ចឹងយើងទាញមកខាងដើមហើយយើងប្រើ linear ដដែលយើងកំណត់ angle វាដក90ហើយនេះយើងរំកិលវាឲ្យផុតមកវិញណាថយមកក្រោយវិញបង្កើត key frame មួយអញ្ចឹងឲ្យនាទីទីប៉ុន្មានមិញមានចាំទេ រេព្រោះអ្វីព្រោះអ្វីឬខ្យល់ 28ចុចប៉ុន្មាន 18បាទមើលបើ ខ្យល់ធ្វើ គឺខ្យល់បាត់ហើយហ្នឹង28.9.09 OK ប៉ុណ្ណឹងហើយយើងបង្កើត keyframe មកអញ្ចឹងកន្លែងនេះបានច្រៀងទៅណាបាទ ខ្យល់ធ្វើឲ្យចិត្តខ្លែង គឺខ្យល់ធ្វើឲ្យចិត្តខ្លែងហេតុអីកន្លែងហ្នឹងខ្ញុំមិនធ្វើឲ្យផុតឥឡូវខ្ញុំ remove ខ្ញុំដាក់ឲ្យផុតណាខ្ញុំដាក់ឲ្យផុតឲ្យមើល ខ្យល់ធ្វើឲ្យចិត្តខ្លែងសប្បាយ ហេ រេព្រោះអ្វីព្រោះអ្វីឬខ្យល់ធ្វើឲ្យចិត្តខ្លែងសប្បាយ មើលមើលដល់ អូអ្នក លឿន អាក់អើយ ហើយយឺតមើលដល់ហ្នឹងលឿនហើយយឺតមើលណាវាទៅហើយតែសំខាន់លឿនហើយយឺតមើលតែហ្នឹងក៏បានហើយ រេព្រោះអ្វីព្រោះអ្វី តែនេះចិត្តត្រូវហើយគ្នា ឬខ្យល់ធ្វើឲ្យអ្វីឬខ្យល់ធ្វើឲ្យចិត្តខ្លែងសប្បាយ ហេអាឡៃធ្វើឲ្យអត់តាន់ទេចិត្តខ្លែងក៏អត់តាន់ផុតដែរបានចេញតបាយបានរត់ទៅដល់តបាយក្រោយជាងហើយតែរត់អត់តាន់ដល់វាយឺតដល់កន្លែងហ្នឹងតែបើសិនជាយើងអត់ធ្វើអាហ្នឹងទេយើងធ្វើអញ្ចេះ remove ចោល ឬខ្យល់ធ្វើឲ្យ គឺខ្យល់ធ្វើឲ្យម្ដងបន្តិចទៅណាបានវាអត់នេះបើសិនអាហ្នឹងសំខាន់វាប៉ះពាល់ត្រង់ថាបើសិនយើងមាន track បន្តទៀតគេត្រូវបរួមវាមិនអញ្ចឹងឲ្យចេញអាហ្នឹងមកជាងបានពាក់កណ្ដាលចេញមួយ track ទៀតតែបើបរួមទៅកន្លែងហ្នឹងវាអត់មាន key frame ទៅវាទៅជាលឿនហើយនឹងយឺតវិញហ្នឹងវាខុសត្រង់អញ្ចឹងឥឡូវយើងមើលតទៀត ចិត្តខ្លែងសប្បាយ ចិត្តខ្លែងសប្បាយហេឥឡូវយើងមើលសប្បាយវាប្អូនបន្តិច ខ្យល់ធ្វើឲ្យចិត្តខ្លែងសប្បាយ បាយឥឡូវកាលណាសប្បាយវាត្រូវប្អូនហ្នឹងមែនទេអញ្ចឹងត្រូវទាញ track ហ្នឹងមកមុខបានវាប្អូនប៉ុន្តែដល់ពេលវាប្អូនតើវាប៉ះពាល់គេអត់ ឬខ្យល់ធ្វើឲ្យ ទៅជាយឺត ធ្វើឲ្យចិត្តខ្លែងសប្បាយ បាទអញ្ចឹងវាខុសពីកម្មវិធី Vegas ណាឥឡូវយើងមើលការធ្វើនៅលើ Vegas វិញម្ដងអញ្ចឹងអត់អីទេប៉ុណ្ណឹងណាវាធ្វើទៅមុខទៀតបានណាបាទវាកុំឲ្យតែរៀប track ចេះតឡើងទៅលើទៅបានហើយលើក្រោម4 track ហ្នឹងបានហើយតែ4 track ទេបាទតឡើងមកលើនឹងវិញមកបាទហើយមកក្រោមវិញមកតែ4 track ហ្នឹងទេអូខេឥឡូវយើងមើលនៅលើ Vegas វិញម្ដងអត់មានស្រាប់ហើយលឿននេះ ឥឡូវខ្ញុំ import វីដេអូចូលមួយដោយសារ version Vegas នេះវាអត់ support បានច្រើនឥឡូវយកនេះធម្មតាសិនទៅទាញចូលវែងតិចព្រោះបត់វាច្រើនដែរអញ្ចឹងលុបសំឡេងនេះចោលចុចលើវាមកចុចអក្សរ U U ដើម្បី ungroup វាពីវីដេអូហើយនឹងសំឡេងតោះមកយើងចុចលើសំឡេង delete ចោលទៅតោះ U ណាហើយបន្តមកទៀតឥឡូវខ្ញុំ import យកចម្រៀងមិញចូលអក្សរមានស្រាប់ទៅបត់ណាបាក់វៃយូអីខ្ញុំចាស់អើយអក្សរមានស្រាប់ហើយហ្នឹងនឹងអង្គុយវៃអស់ម៉ោងបាត់ហើយអូខេឥឡូវកន្លែងនេះយើងត្រូវបង្កើត track ចំនួន4មិញហ្នឹងណាតែឥឡូវខ្ញុំយក2សិននេះចាំយើងបង្កើត2ក្រោយធ្វើមួយជួងឲ្យហើយសិនហេកើតមកយើងចង់បង្កើតទាំង4ឲ្យហើយក៏បានតែចិត្តទេអត់បញ្ហាឥឡូវយើង មើលជាងពីកន្លែងណា លែងជាប់ ចាអក្សរត្រូវចេញមុនទេមែនទេបាទអញ្ចឹងយើងយកអក្សរយើងមក copy ឲ្យទៅយើងប្រើ media generator ហើយយើងយក text នេះអក្សរយើងពីរជួរស្រាប់ទាញដាក់មកហើយ font Limon F4 អត់ support ទេ Unicode ដូចគ្នាហើយទំហំ60ទេហើយ placement ទីតាំងអក្សរណាទំហំវាគឺ0.60 frame នេះអាពណ៌ជាជ្រូកសុំខ្ញុំវិញវានេះ5%ណាបើយកណាន់អត់មានវាដាច់ដល់លើណាគេហើយ property ពណ៌វាគឺពណ៌សទី1ហើយគម្លាតពីអក្សរមួយទៅអក្សរមួយគឺតែ0.70ឬក៏65តែ70ធំតិចព្រោះអក្សរយើងខ្មែរវាមានជើងតម្រួតតែបើអង់គ្លេសយកតែ60ទេអូខេតមក effect វាមិនមានសមោលសុំជុំវិញវាពណ៌ខ្មៅមែនទេបាទអញ្ចឹងឥឡូវនេះយើងយកមកនៅក្នុង draw outline ពណ៌ខ្មៅសូន្យទាំងអស់ណាហើយទំហំវាគឺ0.65 0.065ពីវាឃើញទេអូខេអញ្ចឹងឥឡូវ edit នេះយើងផាអក្សរយើងមកបាទលុបអក្សរក្រោមចោលអានេះទុកដាក់អាមួយជួរទៀតបានមួយហើយយើង play វាហួសអត់វាហួសអា track នឹងអត់មួយទៀតលេងទៅ លែងជាប់នឹងខ្សែខំរេតាមខ្យល់តាមខ្យល់ ប៉ុណ្ណឹងហើយយើង copy មកចុច control យើងវាឡើងមកហើយយើងបដូរតែពណ៌មកបានហើយចុចប្រអប់នេះសម្រាប់ដូរអក្សរពេញមក property red zone green zone យើងយកតែ blue ទេមែនទេបាទ effect យើងប្រើពណ៌សយើងអាចវាយ255ទាំងអស់ឬក៏ទាញយកក៏បានចែកចិត្តដល់ណាអូខេអញ្ចឹងយើងប្រើ effect មួយដាក់នៅលើវាគឺយក video FX ក្នុង cookie cutter នេះមិញបើយើងប្រើជា square center y border ធ្វើដូចនៅក្នុង Premiere មិញអញ្ចឹងមក clear អូស clear មកពាក្យអូសមកពាក្យពាក្យអូសមកពាក្យយូរហើយមែនទេប៉ុន្តែយើងអត់ប្រើអញ្ចឹងទេឥឡូវយើងយក picture in picture ទាញដាក់លើអាខៀវឃើញ border ទេបាទទាញអា0មក border នេះហើយយើងរំកិលវាអាពណ៌ខៀវហ្នឹងមកផុតមកស្ទើទាញសាយថែមផុតហើយណាហើយយើងបើកសោតងត្រូវបើកជានិច្ចតបមកយើងឲ្យវាច្រៀងថាតើវាចាប់ផ្ដើមច្រៀងពីកន្លែងណាទៅ លែង ឡែងប៉ុន្តែវាហួសតិចហ្នឹងមែនទេបើយើង space ជាប់នឹងខ្សែ ចុច space វាថយមកវិញ ជាប់នឹងជាប់នឹង តើទេតែបើ Premiere អត់ទេតែ space ហើយតែជាប់នឹងត្រឹមនឹងទៅតទៀតមែនទេគេយើងថយក្រោយវិញមករ៉ូខី លែងជាប់លែងជាប់លែង អូខេ លែងជាប់ ត្រឹមហ្នឹងណាបាទអញ្ចឹងយើងបូកមួយយើងប្រើ key frame មួយបូក key frame អានេះសម្រាប់អង្គល key frame ទេហើយយើងឲ្យវាច្រៀងរហូតដល់ចប់ លែងជាប់នឹងខ្សែខំរេតាមខ្យល់តាមខ្យល់ អូខេប៉ុណ្ណឹងទាញខ្សែអស់មកអស់ហើយ លែងជាប់នឹងខ្សែខំរេតាមខ្យល់តាមខ្យល់ អាមួយទៀតយើង copy វាទៅអានេះមានស្រាប់តាអាពណ៌សនេះតែធម្មតាអានេះចេញបានពាក់កណ្ដាលបានអានោះចេញមកមែនទេអានេះចេញបានពាក់កណ្ដាលប៉ុណ្ណឹងចុះណាចេញ copy អាក្រោមនេះចុច control copy វាទៅយើងគ្រាន់តែដូរតែអក្សរតើឥឡូវយើងអត់យកទេ លុបធម្មតាកុំ select វាហើយចុច delete វាអាចដោយអាក្រោមដែរ។ អូខេ អញ្ចឹងឥឡូវយើង copy មក ឥឡូវនៅដដែល copy វាទៀត track ទី4 មិនអញ្ចឹងហ៎ ដូរតែពណ៌ទៅចប់ហើយ ពណ៌ខៀវនឹង property មែនទេ? បាទ 0 0 ហើយនឹង effect យើងវាយ255ទាំងអស់ក៏បាន។ ចេញសអាហ្នឹងហេ តមកយើងប្រើ picture in picture ទាញដាក់ណា border ឃើញទេ? Canister យើងទាញមកក្រោមតិចមក ហើយបើយើងដក border ឲ្យ0មកក្រោម ខ្លាចលោកយើងដាក់មកកណាត់ចេះ អសរត់មកកណាត់ សមកកណាត់ខៀវ យើងមិនកើតអញ្ចឹងហ៎។ បាទ ឥឡូវយើងទាញមក ទាញសាយហើយឲ្យវា play កន្លែងជាង តាមខ្យល់ តាមខ្យល់ ខ្ញុំទៅ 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 តំណែងខ្ញុំនៅ អញ្ចឹងយើងបូកមួយហើយឲ្យច្រៀងឲ្យចប់ទៅ នៅមិនយល់ខ្លាយរេ ព្រោះអ្វី ព្រោះអ្វី គេព្រោះអ្វី ព្រោះអ្វី អូសមក ខ្យល់ តាមខ្យល់ ខ្ញុំនៅមិនយល់ខ្លាយរេ ព្រោះអ្វី ព្រោះអ្វី មក clear ទៀត មក clear ទៀត យើងចង់មកក្រោម កាលណាលើចេញបានពាក់កដាល អាខាងក្រោមនេះចេញបានពាក់កដាល តែខាងលើចេញបានពាក់កដាល តែអក្សរនៅក្រោមណា អានេះត្រូវបាត់មែនទេ? នេះវាត្រូវបាត់ អញ្ចឹងអក្សរនៅខាងលើ អា track មួយនេះវាមានអក្សរនៅខាងលើមែនទេ? Track នេះ បាទ អញ្ចឹង copy វាមក អូខេ គឺដូរតែអក្សរទៅបានហើយ បាទ ប៉ុណ្ណា copy វាដាក់មក អូខេ ដូរទៅពណ៌ទៅ អូខេ ហើយយើងទាញចូលម្ដងទៀត picture in picture border ប៉ុណ្ណា ហើយរេ ព្រោះអ្វី ព្រោះអ្វី ឬខ្យល់ ឬខ្យល់ ប៉ុណ្ណឹងណា បោកមក ឬខ្យល់ធ្វើឲ្យចិត្តខ្លែងសប្បាយ គឺខ្យល់ធ្វើឲ្យចិត្តខ្លែងសប្បាយ បាទ អញ្ចឹងតែអូសសាយទៅផុតទៅ វាបង្កើតអូតូម៉ាទិក តែយើងអាដំបងយើងអត់ត្រូវទាញផង យើងទៅចុចទាញវាមិនខូចអញ្ចឹងហ៎ បាទ អូខេ ឥឡូវយើងមើល ឬខ្យល់ធ្វើឲ្យចិត្តខ្លែងសប្បាយ ឥឡូវយើងបានប៉ុណ្ណឹងហើយ បាទ ឥឡូវផុតហ៎ ឬខ្យល់ធ្វើឲ្យចិត្តខ្លែងសប្បាយ អើអ្នកអើ កន្លែងនេះយើងធ្វើបានអញ្ចឹងហើយ ប៉ុន្តែយើងនិយាយរឿងលឿនហើយនឹងយឺតវិញណា កែម៉េចយើងមើល ឡើងជាប់នឹងខ្សែខំរេ បាទ ឥឡូវយើងកែនេះ មាន effect របស់វានៅទីនេះណា ចុចលើវាមក event ហ្នឹង ស្ដាប់វាច្រៀង កន្លែងណាលឿន enter យឺតក៏ enter ឡើងជាប់នឹងខ្សែខំរេតាមខ្យល់ ខ្សែ ឥឡូវយើងថយមកវិញ អាខាងដើមយឺតបន្តិច ឡើងជាប់នឹងខ្សែ ឡើងជាប់ ប៉ុន្តែអត់ផុត អញ្ចឹងយើងបង្កើត key frame មួយ ឬក៏យើងចុចលើខ្សែហ្នឹង យើងបង្កើមកមុខតិចមក មែនទេ? ជាប់នឹងខ្សែ នឹងខ្សែខំរេតា ខំរេ នឹងខ្សែខំរេតាមខ្យល់តាមខ្យល់ នេះរេវាមិនដល់មុខអញ្ចឹងយើងបង្កើត key frame ថយក្រោយ កែបន្តិចកន្លែងខ្លះដាក់ទៅត្រូវតែ តាមខ្យល់តាមខ្យល់តាមខ្យល់ បាទឥឡូវនេះហួសហើយទាញថយវិញប៉ុណ្ណា តាមខ្យល់ ប៉ុន្តែខ្យល់យ៉ាងវែងតិចមែនទេប្អូនតិចទេយើងទាញអានេះមកមុខតិចមក តាមខ្យល់តាមខ្យល់ OK អាហ្នឹងហើយចូល track ទី2 track ទី2ខាងលើ play តាមខ្យល់តាមខ្យល់ខ្ញុំនៅមិនយល់ខ្លាយរេ មិនយល់វ៉ាស់ណាយល់បន្តិចចិត្តដល់ណាចិត្តដល់ខ្លែងប៉ុណ្ណឹង ខ្លាយរេព្រោះអ្វីព្រោះអ្វីព្រោះអ្វី តែវាដល់ព្រោះអ្វីមុនមែនទេបាទអញ្ចឹងយើងបង្កើត key frame ម្ល៉េះហ្នឹងអត់ទាន់ជាងព្រោះអ្វីចុងក្រោយផងវាដល់បាត់ហើយអញ្ចឹងយើងថយទៅវិញ ព្រោះអ្វី ហ៎ប៉ុន្តែព្រោះអ្វីលឿនពេកទាញតិចទៀតទៅ ព្រោះអ្វី ណាបើវាលឿនពេកអញ្ចឹងយើងថយមកវិញតិចទៅធម្មតា ខ្ញុំនៅមិនយល់ខ្លាយរេព្រោះអ្វីព្រោះអ្វី ហ៎អាមកឃ្លាទៀតមើលនេះមិញមានលឿនហើយមានយឺតត្រែកនេះវិញម្ដងហេ ខ្ញុំនៅមិនយល់ខ្លាយរេព្រោះអ្វីព្រោះអ្វីឬខ្យល់ធ្វើឲ្យចិត្តខ្លាយសប្បាយ ខ្លែងរហូតដល់សបាយមែនទេបាទអញ្ចឹងយើងថយវាមកវិញ សប្បាយ អញ្ចឹងទាញសបាយឲ្យវែងតិចមក សប្បាយ ចង់យឺតជាងនឹងទៀតទាញឲ្យវែងទៀតមក សប្បាយ មើលពីដើម រេព្រោះអ្វីព្រោះអ្វីឬខ្យល់ធ្វើឲ្យចិត្តខ្លាយសប្បាយ បាទប៉ុណ្ណឹងដល់អត់អត់អីណាអីក៏លឿនពេកអាណាទូជាងអាពីរហ្នឹងប្រៀបធៀបគ្នាមើលមួយអាពីមេអីវិញហ៎បាទតែវាមានជំនាញរៀងៗខ្លួនខុសៗគ្នា ពេលការងារធំធំអីគេយកតែព្រីមៀសូលីសិន វាគុណភាពយើងគុណភាពចាញ់ព្រីមៀតែបើធ្វើអាក្រៅអូខេផលិតកម្មណាក៏ដោយក៏ត្រូវតែប្រើលេកាដែរធ្វើព្រីមៀអត់ទាន់ទេព្រីមៀទី1នៅសេរីមកឃ្លាមកឃ្លាមកពាក្យកាល់មកពាក្យកាល់មកពាក្យចុះបើសិនជាមក CD ហ្នឹងមកវល់ហ្នឹងប្រហែលបត់ហើយធ្វើប្រហែលខែហើយប្រហែលខែចេញបាទហើយអាហ្នឹងនៅ render ទៀតពីគេអោចុះព្រាលហ្នឹងហ៎បាទនឹង Premiere យើងមានព្រាលកន្លែងហ្នឹងមានកំណត់ key frame តែនៅក្នុងនិយាយ Vegas វិញមកមើល Vegas មិនកំណត់ទេទាញចូលយ៉ាងមកព្រាលហើយតោះព្រាលពេញមកឡើងតិចបាទនៅក្នុង Premiere យើងកំណត់មក frame យើង frame ទី1 frame ទី2អាទី1 0ទី2 100អញ្ចឹងវាដងតិចចឹងអានេះទាញបន្តិចមកចប់ហើយតែ10អឺយើងត្រូវព្រាលទាំង10ហ៎អាទាំងកំណត់ពី frame អញ្ចឹងទៅអា Premiere អានេះយើងមិនកំណត់ frame ទាញតែអញ្ចឹងមកតែ Premiere កំណត់ key frame បាទបើយើងចង់ copy វាចេះព្រោះខ្លះវាខ្លីបើយើងដាក់ទំហំប៉ុនគ្នាវាស៊ីអានោះអស់បាត់ហើយសម្រាប់នេះអញ្ចឹងហ៎ copy លឿនទេតែសំខាន់យើង right click លើវា copy តាបាទ តែអញ្ចឹងយកទៅ paste ទៅវាត្រូវគ្នាហើយប៉ុន្តែរូបវាសំខាន់គឺថារូបហ្នឹងវាខ្លីគ្រាន់តែត្រេកអានោះស៊ីព្រាលហ្នឹងចង់អស់រូបហ្នឹងបាត់ហើយអញ្ចឹងកុំ copy អីតាមដំណើរយើងមើលវិញអានេះយើងទាញមកចង់បានប្រហែលទាញប៉ុណ្ណឹងមកវីដេអូក៏ដោយមានកន្លែងកំណត់ដូចគ្នាណាយើងចេញពីដំបូងមកតែទាញប៉ុណ្ណាទាញប៉ុណ្ណឹងទៅ ជាប់នឹងខ្សែខំរែតាមខ្យល់តាមខ្យល់ខ្ញុំនៅមិនយល់ខ្លាយរែព្រោះអ្វីព្រោះអ្វីឬខ្យល់ធ្វើឲ្យចិត្តខ្លាយសប្បាយ OK មានចម្ងល់អត់តតែកែឥឡូវយើងមើលនេះឥឡូវណាកន្លែងនេះចុះយើងមើលមានលឿនមានយឺតអត់ ហើយរេព្រោះអ្វីព្រោះអ្វីខ្ញុំមើលកន្លែង track ទី1 ឡើងជាប់នឹងខ្សែខំរេតាមខ្យល់ ឡើងមើលរេតាមមិញអត់តាន់ទៅអីណាចាំមីធើ ឡើងជាប់នឹងខ្សែខំរេតាមខ្យល់តាមខ្យល់តាមខ្យល់ គេថយតិចទៅ ខំរេតាមខ្យល់តាមខ្យល់ OK ត្រូវតា OK ឥឡូវយើងមើលអា track ទី2មើលឥឡូវណាលឿនហើយយឺតវិញ តាមខ្យល់តាមខ្យល់ខ្ញុំនៅមិនយល់ OK ឥឡូវនេះយើងចុចលើអានេះយកតែម្ដងយើងមិនបាច់ចាំចុចអានេះក៏បានដែរយើងចុចលើអាខ្សែនេះមកខ្ញុំនៅមិនយល់ប៉ុន្តែវារហូតដល់ខ្លែងអញ្ចឹងយើងកិលថយក្រោយរោខីយើងមានឆ្វេងស្ដាំស្ដាំមិនកិលមកមុខមិនត្រូវអានេះទៅអញ្ចឹងថយក្រោយវិញយើងយកឆ្វេងមែនទេអាព្រួយទាំង4យើងអារោខី Stop enter បាទប៉េះ stop កន្លែងហ្នឹងឲ្យ play ដាក់ដើមមកវិញអស់គ្នាតែនៅក្នុង Premiere តែថាជាងដល់កន្លែងណាប៉េះកន្លែងហ្នឹងឈប់កន្លែងហ្នឹងអស់គ្នាណានេះយើងទាញថយមកមិនយល់ណា ខ្លាយរេព្រោះ ខ្លាញ់រេដាក់ដល់រេ ខ្លាយរេព្រោះអ្វី ឃើញទេរេអត់ដល់រេអញ្ចឹងយើងបង្កើត key frame មួយហើយរុញឲ្យដល់រេមក ព្រោះអ្វីព្រោះអ្វី ណាយើងមើលទៅវិញមើល តាមខ្យល់ខ្ញុំនៅមិនយល់ខ្លាយរេព្រោះអ្វីព្រោះអ្វីឬខ្យល់ធ្វើឲ្យចិត្តខ្លាយសប្បាយតាមខ្យល់ ហេជាងដល់ណាដល់ តាមខ្យល់ខ្ញុំនៅមិនតាម តែបើ enter គឺឈប់ទៅឡើង តាមខ្យល់ នេះ enter បែរទៅទៀត ខ្ញុំនៅ ឬក៏ F12 ក៏បានដែរ F12 play បានដែរ F12 ខ្ញុំនៅ F12 đấy hả mongយើងម៉ោងចុងក្រោយតែម៉ោង1ដេកយើងបាន10 15ហ៎10គាត់ទេអូ10គាត់តាគេសម្រាប់ចុះទៅបន្ទប់កោ អូខេ។